mà chu khăn à còn sơ chú lấy sang bông ai đó màu hai bếp rất bay buồn này nè anh giờ cho bài đã ở mấy món này nè chim điệp xưa bọc mặt bông ôn tặng áo khăn sọc sập bài chia tê bên một gang Serena traveling ngày nay linh chim đừng nòng bọc mặt bông ôn từ đây nơi mò lối kiri rung cha hay anh tam đong playនេះយើងចុះទិញផ្លែឈើបន្ទាប់មកយើងចេញដំណើរទៅទៀតហើយគឺយើងទៅថ្មលយគិរីរំចាមកដល់គឺយើងត្រូវជិះតុកតុកណាចាបើយើងដើរចម្ងាយដល់ទៅ7គីឡូម៉ែត្រឯណោះអញ្ចឹងជំរឿនរបស់ពួកនាងខ្ញុំគឺយើងជួលតុកតុកជិះតាមម្នាក់និយាយទៅគិតទៅតាមតម្លៃតុកតុកពី$35ទៅ$40ទៅតាមការតថ្លៃរបស់ពុកម៉ែបងប្អូនអញ្ចឹងណាចាហើយក្នុងការធ្វើដំណើរហ្នឹងគឺរយៈពេល7គីឡូអញ្ចឹងនាងខ្ញុំជិះគេលម៉កមិនតុកតុកទេចាលម៉កគេដឹកទៅហ្នឹងប្រហែលជាកន្លះម៉ោងគឺយើងនឹងទៅដល់គោលដៅហើយក៏ឈប់ថតតាមផ្លូវគឺសុវ័យម្យ៉ាងដែរទេសភាពនៅគិរីរំពុកម៉ែបងប្អូនដឹងហើយថាដើមឈើធំចាស្រស់ស្អាតនៅតាមផ្លូវខៀវស្រងាត់តែម្ដងគឺយើងថតរូបមិនចេះចិនណាយទេក្នុងការថតរូបចាអញ្ចឹងតោះទៅទាំងអស់គ្នានឹងខ្ញុំនឹងនាំពុកម៉ែបងប្អូនទស្សនាថ្មលយគិរីរំតើមានអ្វីអស្ចារ្យមានអ្វីចម្លែកអូខេតោះទៅទាំងអស់គ្នាHello guys, welcome to my traveling channel. How are you everybody? Today I bring you to the Tmoloi Girirom in Cambodia. Yeah, so it's you know that Girirom is very famous. Also beautiful green tree or a tall tree and so beautiful and amazing. The place that I'm going that we call it Tmoloi. Yeah, Tmoloi. What impressed over there? Yes, guys, and follow me. I'm gonna show you something special over there. Yeah. ចាប់ពុកម៉ែបងប្អូនថ្មលយគឺជាគោលដៅទេសចរថ្មីមួយនៃឧទ្យានជាតិព្រះសរាមរិទ្ធកុសមគិរីរំដែលស្ថិតនៅក្នុងភ្នំស្រួចខេត្តកំពង់ស្ពឺដើម្បីមកកំសាន្តនៅទីនេះអ្នកទេសចរត្រូវធ្វើដំណើរចេញពីរង្វង់មូលនិពន្ធឆ្លងកាត់ព្រៃស្រស់ស្អាតត្រកាលជាច្រើនហិកតាដោយចំណាយពេលវេលារយៈពេលពី20នាទីទៅ30នាទីតែប៉ុណ្ណោះចាគឺយើងនឹងទៅដល់គោលដៅហើយ Okay, we take about 30 between 20 to 30 minutes to reach to the place that Tmoloi Girirom in Cambodia. And Girirom is a very famous place and you can see very nice green tree, green grass and beautiful tall tree that I really enjoy the view over there. Yeah, so on the way we always stop at the place for the picture for the video that very nice after we taking for a while and then we carry on our journey our trip to the place that we wanna be. Okay, now we arrive the Tmoloi Girirom. You can see the view of the beautiful mountain, a lot of high mountain and beautiful cloud. Yeah. ចាំពុកម៉ែបងប្អូនឥឡូវនេះគឺយើងមកដល់ហើយថ្មលយគិរីរំពុកម៉ែបងឃើញទេសភាពភ្នំឃើញទេសភាពនៅគេហៅថាពពកចាសស្អាតមែនតែនហើយកុំភ្លេចណាទិញផ្កាមកហើយនឹងខ្ញុំគិតថាសម្លៀកបំពាក់ដែលស័ក្តិសមនៅក្នុងការថតរូបនេះគឺស្លៀករ៉ូបចាបើរូបបានរូបពណ៌សគឺហិតស្អាតជាមួយទេសភាពភ្នំតែនេះខ្ញុំមកយកកៅអៅមកដូចចៃដន្យណាចាអញ្ចឹងក៏ដូររូបសស្លៀកហើយពាក់នៅភួងផ្កាស្រស់ស្រស់ដែលគេលក់នៅតាមផ្លូវផ្កាហ្នឹងគឺ1,500រៀលឬក៏10000រៀលទៅតាមផ្កាច្រើនឬក៏តិចអញ្ចឹងទៅចាកន្លែងនេះគឺហៅថាថ្មលយដែលអ្នកម្ដាយនាងខ្ញុំកំពុងតែថតនេះហើយគឺហៅថាថ្មលយចាពុកម៉ែបងប្អូនពេលដែលចូលថតនៅទីនេះក៏សូមប្រយ័ត្នប្រយែងផងដែរចាប្រយ័ត្នប្រយែងផងដែរព្រោះហានិភ័យវាតែងតែកើតមានគ្រប់វិនាទីចំពោះយើងអញ្ចឹងយើងត្រូវតែប្រយ័ត្នក្នុងពេលថតរូបនាងខ្ញុំប្រយ័ត្នដែរហ្នឹងណាពេលទៅថតរូបហ្នឹងគឺមានការប្រុងប្រយ័ត្នជាប់ជានិច្ចចាហើយមើលទៅវាខ្ពស់ខ្លាំងមែនតែនហ្មងហើយចូលម្នាក់ម្ដងព្រោះការថតច្រើនគ្នាជាគ្រប់វាអាចថ្មនឹងអង្គើដែរអញ្ចឹងណាបើយើងធូនឈុំឈរម្នាក់ឯងថតវាអត់ជាបញ្ហាទេទម្ងន់ខ្លួនយើងស្រាលតែបើយើង
ចូលថតជាក្រុមក៏យើងត្រូវប្រយ័ត្នប្រយែងផងដែរចាឥឡូវនេះដល់ពេលស្រស់ស្រូបបាយថ្ងៃត្រង់ហើយគឺបែប picnic តែម្ដងដោយមាននៅម្ហូបដែលយើងបានវេចខ្ចប់ពីការីរុំចាពីរង្វង់មូលការីរុំហ្នឹងគឺយើងវេចខ្ចប់ម្ហូបបាយពីទីនោះយកមកញ៉ាំជុំគ្នាតែម្ដងចាម្ហូបបានមានត្រីងៀតមានសម្លម្ជូរហើយនឹងមាន់ឆាមាន់ចាឆាមាន់បន្ទាប់ពីស្រស់ស្រូបបាយហើយគឺនឹងបន្តដំណើរថតរូបទៀតចាបន្តដំណើរថតរូបទៀត Okay guys now is lunch time yes after taking picture for a while in this place we having lunch like take away yeah a food that we take away like dry fish and Cambodian soup after having lunch we taking the video again never forget to take the video again and again that never tired of the picture of the video yeah anyone interesting the view interesting the forest you can come to the Tmoloi Kirirom in Cambodia you just type the Tmoloi Kirirom and you just type the Google Kirirom you're gonna be in this place yeah and when you arrive at the roundabout Karirum you just take about 7 kilometers and you spend only 20 or 30 minutes to the Tmoloi Karirum so you reach the place now we go back to Kirirum and on the way I really like the view I really like the green tree you know so amazing it's like hidden in the wood I feel something like oh my god like hidden in the wood walking in the wood Baby, you give me ice and fire. You're chilling in the rain. You're some kind of butterfly. Baby, you give me midnight. ចាប់ពុកម៉ែបងប្អូនបន្ទាប់ពីថតរូបនៅថ្មលយការីរុំហើយគឺយើងក៏ចេញដំណើរទៅកលេងនៅការីរុំទៀតចាយើងចេញដំណើរទៅលេងនៅការីរុំទៀតចាមុននឹងចេញដំណើរទៅនឹងក៏ថតរូបទេសភាពនៅតាមដងផ្លូវចានៅតាមដងផ្លូវគឺស្រស់ស្អាតមែនតែនទប់រួចហើយទៅបានចូលទៅលេងនៅការីរុំចាទៅលេងនៅការីរុំទីនេះនឹងខ្ញុំគិតថាបើសិនជាយើងមកម្ដងហើយម្ដងទៀតពិតជាមិនធុញទ្រាន់ទេបើពុកម៉ែបងប្អូនដែលចូលចិត្តបែបគេហៅថាទេសភាពព្រៃភ្នំព្រៃឈើគឺប្រកាសជាមិនខកបំណងហើយបើចំពោះនាងខ្ញុំអាចមកលេងនៅទីនេះពេលម្ដងក៏បានដែរព្រោះខ្ញុំស្រឡាញ់ទេសភាពព្រៃភ្នំខ្ញុំស្រឡាញ់ទេសភាពពណ៌បៃតងគឺជាចំណូលចំណូលចិត្តរបស់នាងខ្ញុំចាហើយនេះដើមឈើបាក់ចាដើมឈើបាក់អញ្ចឹងក៏សូមថតយក style មួយទៅ Okay this a falling down tree I just want to like make record the video and for my style for my own style it's nothing not much style yeah do you think that is a very nice place and very nice view all of everybodyចាប់ពុកម៉ែបងប្អូនបន្ទាប់ពីចាក់ចេញពីថ្មលយការីរុំហើយឥឡូវនេះគឺយើងមកដល់ការីរុំមកចូលទស្សនានៅការីរុំចាហើយមកថតនៅវីដេអូ view ស្អាតក៏ដូចជាកតុបគេង resort គេបែបធ្វើប្លែកពីគ្នាអញ្ចឹងនៅការីរុំនឹងមានរបៀប hotel បែបឡានក្រុងហើយនឹង view បែប hotel ផ្សេងអញ្ចឹងណាចាអញ្ចឹងក៏ថតរូបលេងនៅការីរុំនឹងចា Okay guys that is a Giri room yeah Giri room that have many different resort and different style of the room they make like the bus and different style of the resort you can select whatever you want okay now we are going to the big pool gonna recording big pool is beautiful yeah so enjoy with us guys
ចាអរគុណពុកម៉ែបងប្អូនដែលបានតាមដានទស្សនាវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ទីបញ្ចប់អរគុណច្រើនជម្រាបលា Thank you for watching guys